នេះជាដាច់និងនេះខាងមុខនេះខាងខ្នងមុខខាងខ្នងនេះជារូបសម្រិតនឹងខាងមុខនេះខាងក្រោយហើយនេះជារូបរាងជាខ្សែដៃនឹងមើលច្បាស់នេះជាអណ្ដើកនឹងប៉ុណ្ណឹង